ូមជួយចុចជាវ Subscribe និងសញ្ញាកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីបន្តទៀតព្រោះហមឃើញសរសៃអល់មកខៃម្លេះទេបើញញឹមមករកតែសមជាងគេឬតែស្មាពលក្រពុំពលក្រពុំព្រមម្ចាស់សិនជាបងប្អូនមិនតាន់បានចុចជាវឬក៏ចុច Subscribe សូមកុំភ្លេចជួយចុច Subscribe Channel ខ្ញុំម្នាក់មួយផងបាទអរគុណច្រើន